ទិញទំនិញក៏ដូចជាទិញនៅកសិកម្មផ្សេងផ្សេងតាមការនាំចេញពីបណ្ដាប្រទេសអឺរ៉ុបដោយសារតែការនាំចេញពីអឺរ៉ុបទទួលបានការគាំទ្រខ្ពស់និងការទិញទំនិញច្រើនបានធ្វើឲ្យកសិកម្មរបស់អឺរ៉ុបក៏មានការរីកចម្រើនខ្ពស់ដែលជាហេតុមួយនាំឲ្យសេដ្ឋកិច្ចជាតិរបស់ពួកគេមានការរីកចម្រើនសម្រាប់ចំណុចទី2នោះគឺការទទួលបានប្រាក់ចំណូលខ្ពស់អំពីការនាំចេញដោយសារតែការនាំចេញនីមួយៗមានការគាំទ្រក៏ដូចជាការទិញទំនិញច្រើនក៏បានធ្វើឲ្យកសិកម្មនៅអឺរ៉ុបមានការរីកចម្រើនខ្ពស់ក៏ដូចជាមានការលូតលាស់ខ្ពស់ផងដែរហើយម្យ៉ាងទៀតដែលនាំឲ្យកសិកម្មអឺរ៉ុបមានការរីកចម្រើននោះគឺផ្នែកបច្ចេកវិទ្យានិងបច្ចេកទេសមូលហេតុដែលមានការរីកចម្រើនផ្នែកបច្ចេកវិទ្យានិងបច្ចេកទេសនោះគឺដោយសារតែទៅតាមបណ្ដាប្រទេសអឺរ៉ុបនឹងមួយចំនួនគឺសម្បូរទៅដោយវិទ្យាសាស្ត្រជាការដែលវិទ្យាសាស្ត្រកាន់តែច្រើននោះគឺបច្ចេកទេសកសិកម្មរបស់គេក៏មានការរីកចម្រើនខ្ពស់ផងដែរយ៉ាងទៀតនៅតាមប្រទេសបណ្ដាអឺរ៉ុបមួយចំនួនមានការរីកចម្រើននោះមានដូចជាប្រទេសបារាំងដូចជាតាមប្រទេសអេស្ប៉ាញផ្សេងនៅតាមប្រទេសបារាំងនៅតាមប្រទេសអេស្ប៉ាញគឺជាប្រទេសមួយដែលមានការរីកចម្រើនខ្ពស់នៃកសិកម្មផងដែរការរីកចម្រើនកសិកម្មរបស់ពួកគេពួកគេចិញ្ចឹមកសិកម្មឬក៏ធ្វើការចិញ្ចឹមសត្វដោយប្រើនៅដំណាំអត្តផលដូចជាការរៀបរាប់ផលរបស់ខ្ញុំផងដែរហើយកសិកម្មនៅតាមអឺរ៉ុបភាគច្រើនបន្ទាប់ពីការប្រើប្រាស់នៅឧបករណ៍ក៏ដូចជាជីគីមីរួចគេក៏បានប្រើនៅបច្ចេកទេសផ្សេងៗធ្វើការរីកចម្រើនរបស់ថ្មីជាប្រចាំតែម្ដងហើយមួយទៀតនៅតាមប្រទេសអឺរ៉ុបភាគច្រើនកសិកម្មគេលក្ខណៈជាឧស្សាហកម្មអ្នកនរគ្នាក៏ជំនឿថារីកចម្រើនកសិកម្មខាងឧស្សាហកម្មគឺមានការរីកចម្រើនខ្ពស់ផងដែរដោយសារតែការរីកចម្រើនផ្នែកឧស្សាហកម្មនេះមួយក៏បានធ្វើឲ្យកសិកម្មមានការរីកចម្រើនខ្ពស់ដូច្នេះហើយកាលណាកសិកម្មបង្កើនឡើងបង្កើនផលកាន់តែច្រើនច្រើនឡើងក៏បានធ្វើឲ្យកសិកម្មនោះអាចជាឧស្សាហកម្មនាំចេញទៅក្រៅប្រទេសបានធ្វើឲ្យកសិកម្មកាន់តែមានការរីកចម្រើនខ្ពស់និងមានរីកចម្រើនផ្នែកវិស័យផ្សេងចំណុចទី1បន្ទាប់ពីយើងបានដឹងអំពីកសិកម្មនៅអឺរ៉ុបចំណុចទី1រួចយើងចូលដល់ចំណុចទី2នោះគឺនិយាយអំពីកសិកម្មនៅអឺរ៉ុបខាងលិចបើសិននិយាយអំពីកសិកម្មនៅអឺរ៉ុបខាងលិចយើងក៏ដល់គ្នាក៏ជិះដឹងថានៅខាងអឺរ៉ុបខាងលិចគឺមានប្រទេសច្រើនដែរតែតែពេលច្រើននៅក្នុងមេរៀននេះគេសំដៅទៅលើទីក្រុងដែលទីក្រុងនោះមានដូចជាទីក្រុងប៉ារីសហើយក៏ដូចជានៅតាមប្រទេសហូឡង់ផ្សេងបើសិនជាក្នុងចំណុចនេះដំបូងគេគឺនិយាយអំពីប្រទេសហូឡង់ប្រទេសហូឡង់គឺជាប្រទេសមួយដែលតូចប៉ុន្តែកសិកម្មរបស់គេគឺបាននាំចេញស្ទើរតែ100ឆ្នាំហើយដែលប្រទេសហូឡង់នេះស្ថិតនៅក្នុងលេខ2លើពិភពលោកនេះមូលហេតុដែលបណ្ដាលឲ្យប្រទេសនេះស្ថិតនៅលំដាប់លេខ2លើពិភពលោកហើយកសិកម្មគឺដោយសារតែកសិកម្មលើប្រទេសនេះច្រើនគេពឹងផ្អែកទៅលើបច្ចេកទេសក៏ដូចជាបច្ចេកវិទ្យាខ្ពស់ដោយសារតែការពឹងផ្អែកទៅលើបច្ចេកទេសនិងបច្ចេកវិទ្យានេះផងដែរក៏ធ្វើឲ្យប្រទេសហូឡង់មានការរីកចម្រើនខ្ពស់ទៅលើផ្នែកកសិកម្មរបស់គេធ្វើឲ្យកសិកម្មរបស់គេមានការរីកចម្រើនខ្ពស់ហើយដោយសារតែហើយចំណានពុះផ្នែកសេដ្ឋកិច្ចនិងផ្នែកឧស្សាហកម្មផ្សេងគេបានធ្វើឲ្យប្រទេសនេះមានការបរិយានៅកសិកម្មរបស់ខ្លួនដែលកាន់តែរីកចម្រើននិងធ្វើការដំឡើងកសិកម្មរបស់ខ្លួនដែលកាន់តែខ្ពស់ថែមទៀតយ៉ាងទៀតបើសិនជាយើងនិយាយអំពីប្រទេសអេស្ប៉ាញបើសិនជាអំពីកសិកម្មនៅប្រទេសអេស្ប៉ាញក៏មានការរីកចម្រើនផងដែរដោយសារតែប្រទេសអេស្ប៉ាញនេះគឺមិនខុសពីប្រទេសអឺហូឡង់នោះទេនៃកសិកម្មរបស់គេវិច័យគេពឹងផ្អែកទៅលើបច្ចេកវិទ្យាដូចជាបច្ចេកទេសផ្សេងដូច្នេះហើយធ្វើឲ្យកសិកម្មរបស់ប្រទេសទាំងពីរនេះមានការរីកចម្រើនខ្ពស់និងមានការលូតលាស់មានការលូតលាស់ខ្ពស់ផងដែរហើយចំណែកប្រទេសហូឡង់គឺស្ថិតនៅក្នុងលេខ2ខាងនាំចេញផ្នែកកសិកម្មថ្មីៗនេះផងដែរហើយដោយសារតែការរីកចម្រើនផ្នែកកសិកម្មផងដែរធ្វើឲ្យកសិកម្មអឺរ៉ុបខាងលិចមានការរីកចម្រើនខ្ពស់និងមានការលូតលាស់ផ្សេងៗហើយចំណែកចំណុចទី3នេះគឺយើងនិយាយអំពីកសិកម្មនៅក្នុងសហរដ្ឋអាមេរិកបើសិនជាយើងនិយាយអំពីកសិកម្មនៅសហរដ្ឋអាមេរិកយើងក៏ជិះដឹងថានៅសហរដ្ឋអាមេរិកគឺជាប្រទេសមួយដែលមានដែលបាននាំចេញទំនិញលេខ1តែម្ដងនៅក្នុងការនាំចេញកសិកម្មនៅលើពិភពលោកដែលមូលហេតុដែលប្រទេសសហរដ្ឋអាមេរិកមានការរីកចម្រើនខ្ពស់នៃកសិកម្មដោយសារតែទី1នោះគឺការប្រើប្រាស់ជីគីមីដោយសារតែការប្រើប្រាស់នៅជីគីមីសំខាន់សំខាន់ផ្សេងៗធ្វើឲ្យមានការរីកចម្រើននៃកសិកម្មក៏ប៉ុន្តែតែការក្នុងការករណីប្រើប្រាស់ជីគីមីនេះក៏បានមានផលប៉ះពាល់យ៉ាងខ្លាំងដល់បរិស្ថានផងដែរមូលហេតុនោះគឺការដោយសារតែការប្រើប្រាស់នៅពេលដែលកសិកម្មនៅសហរដ្ឋអាមេរិកការរីកចម្រើនកសិកម្មនៅសហរដ្ឋអាមេរិកគឺគេប្រើប្រាស់នៅយានយន្តក៏ដូចជាការប្រើប្រាស់នៅកសិកម្មទៅផ្សេងហើយការប្រើប្រាស់នៅយានយន្តនេះផងដែរគឺវាបានបញ្ចេញនូវសារធាតុប្រេងមួយចំនួនដែលបានប៉ះពាល់ដល់បរិស្ថានដូចជាឧស្ម័នកាបូនឌីអុកស៊ីតដូចជាឧស្ម័នកាបូនិកជាដើមហើយនិងនៅឧស្ម័នស្ពនថនឌីអុកស៊ីតផ្សេងហើយឧស្ម័នទាំងនេះគឺមានផលប៉ះពាល់យ៉ាងខ្លាំងដល់បរិស្ថានដោយសារតែជាពិសេសនោះគឺឧស្ម័នស្ពនថនឌីអុកស៊ីតដល់ពេលដែលឧស្ម័នស្ពនថនឌីអុកស៊ីតបានឡើងទៅខាងលើប៉ះជាមួយនឹងបរិយាកាសក៏បានធ្វើឲ្យបរិយាកាសបានធ្វើឲ្យឧស្ម័ននោះក្លាយទៅជាភ្លៀងអាស៊ីតហើយកាលណាភ្លៀងអាស៊ីតធ្លាក់មកខាងក្រោមក៏នឹងធ្វើឲ្យមានការប៉ះយ៉ាងខ្លាំងទៅលើទីក្រុងក៏ដូចជាខាងកសិកម្មផ្សេងៗប៉ុន្តែនៅតាមបណ្ដាប្រទេសមួយចំនួនគឺគេប្រើគឺប្រើនៅចំណុចថ្មីមួយដែលគេគឺគាត់ធ្វើការកែច្នៃឧស្ម័នពុលទាំងអស់នោះឲ្យទៅជាឧស្ម័នធម្មតាដែលប្រើប្រាស់ឧបករណ៍ផ្សេងៗហើយបញ្ចេញនៅក្នុងបរិយាកាសដោយសារតែការប្រើបច្ចេកទេសនីមួយៗនេះផងដែរក៏ធ្វើឲ្យជាមួយដល់កសិកម្មក៏ដូចជាបរិស្ថានរបស់ប្រទេសរបស់ពួកគេមិនងាយខូចខាតនិងនិយាយនៅការរងការប៉ះពាល់ផ្សេងផងដែរយ៉ាងទៀតទោះបីជាកសិកម្មតាមបណ្ដាអឺរ៉ុបមួយចំនួនក៏ដូចជាតាមសហរដ្ឋអាមេរិកគឺគេពឹងផ្អែកខ្លាំងទៅលើការលូតលាស់ផ្នែកបច្ចេកវិទ្យាក៏ដោយឬក៏ដំណាំអត្តផលក៏ដោយប៉ុន្តែការកត្តាធម្មជាតិក៏ជាកត្តាដ៏សំខាន់ក៏ដែរមួយនោះគឺកត្តាទឹកភ្លៀងកត្តាទឹកភ្លៀងគឺជាកត្តាមួយដ៏សំខាន់ក្នុងការរីកលូតលាស់នៃកសិកម្មចឹងកាលណាមានទឹកភ្លៀងនោះកសិកម្មនឹងទទួលបានការរកខ្ពស់ទទួលបានការចម្រើនដែរយ៉ាងទៀតកត្តាអាកាសធាតុអាកាសធាតុគឺជាកត្តាក្នុងការរីកចម្រើននៃកសិកម្មដែរបើសិនជាអាកាសធាតុមិនល្អឬក៏អាកាសធាតុឡើងខ្លាំងពេកខ្លាំងពេកក៏ធ្វើឲ្យកសិកម្មនោះមិនអាចរីកលូតលាស់បានល្អដូច្នេះកសិកម្មក៏មិនអាចការលូតលាស់ដែរដូច្នេះដោយសារតែកត្តារួមបញ្ចូលគ្នានៃការរីកចម្រើនផ្នែកការរីកចម្រើនផ្នែកកសិកម្មក៏ដូចជាកត្តាអាកាសធាតុផ្សេងៗរបស់កសិកម្មមានការរីកចម្រើនខ្ពស់និងការលូតលាស់ផងដែរហើយម្យ៉ាងទៀតកសិកម្មនៅសហរដ្ឋអាមេរិកគឺគេមានការផលិតឬក៏ការ ប្រើប្រាស់នៅជីគីមីផ្សេងៗ ហើយកសិកម្មរបស់គេគឺមានលក្ខណៈជាឧស្សាហកម្ម គឺមិនមែនជាកសិកម្មធម្មតានោះទេ។ ដូច្នេះតែការរីកចម្រើនផ្នែកឧស្សាហកម្ម គឺមានការរីកចម្រើនខ្ពស់ ឲ្យបានធ្វើឲ្យចំណេញក៏ដូចជាសេដ្ឋកិច្ចរបស់ប្រទេសកាន់តែរីកចម្រើន ហើយចំណែកឯប្រាក់ចំណូលរបស់ប្រទេសគឺទទួលបាន4 40000លានដុល្លារនៅក្នុងមួយឆ្នាំឯណោះ។ ដោយសារតែការទទួលបានចំណូលខ្ពស់នៅក្នុងដែរ ក៏បានធ្វើឲ្យកសិកម្មកាន់តែរីកចម្រើន។ យ៉ាងទៀត កត្តាប្រជាជននៅក្នុងសហរដ្ឋអាមេរិក គឺមានកសិករចំនួន2.5លាននាក់ ហើយកសិករ2.5លាននាក់នេះគឺជាចំនួនមួយដ៏ច្រើន ហើយក្នុងម្នាក់អាចចិញ្ចឹមមនុស្សបាន80នាក់ ចំណែក2.5លាននាក់វិញគឺអាចចិញ្ចឹមមនុស្សបានរហូតដល់រាប់លាននាក់ឯណោះ។ ដោយសារតែការកត្តាប្រជាជននិងការរីកចម្រើនផ្នែកកសិកម្មនេះហើយ ក៏ធ្វើឲ្យសហរដ្ឋអាមេរិកមានការរីកចម្រើនខ្ពស់ផ្នែកនាំចេញនិងផ្នែកនាំចូលផ្សេង ហើយក៏បានធ្វើសេដ្ឋកិច្ចរបស់ប្រទេសកាន់តែរីកចម្រើន និងមានការរំលងកាន់តែខ្លាំង។ ដូច្នេះនៅក្នុងសរុបមេរៀនទីមេរៀនទី3ផ្នែក យើងគេចង់និយាយដល់សំខាន់ទៅលើការរំលងនៃកសិកម្ម ហើយដល់ដូចជាកសិកម្មតាមបណ្ដាអឺរ៉ុប នៅអឺរ៉ុបកន្លែងនៅសហរដ្ឋអាមេរិកផ្សេង មានការរីករីកចម្រើន ក៏បានធ្វើឲ្យកសិកម្មកាន់តែមានការរីកលូតលាស់ទៅរីកលូតទៅ ក៏បានធ្វើសេដ្ឋកិច្ចរបស់ប្រទេសរីកចម្រើនដែរ។ ការផ្សាយរបស់គឺមានតែប៉ុណ្្នេះ។ អរគុណលោកគ្រូ បាទ លោកថាដល់ការ